អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមទាំងអស់គ្នាជាទីមេត្រីក្រោយទទួលដំណឹងមរណភាពរបស់នាយស្មាញស្រាប់តែសម្ដេចតេជោហ៊ុនសែនបានផ្ដល់ថវិកាចំនួនចាតើចំនួនប៉ុន្មាននោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនបានជ្រាបដឹងហើយថាកាលពីរសៀលម្សិលមិញនេះថ្ងៃទី28ខែធ្នូឆ្នាំ2019ដំណឹងដ៏សែនក្រៀមក្រំនិងសោកសៅជាទីបំផុតដោយតារាកំ pl ែងនាយស្មាញត្រូវបានស្លាប់បាត់បង់ជីវិតយ៉ាងរន្ធត់ព្រោះតែមច្ចុរាជដ៏កាចសាហាវគ្រោះថ្នាក់ចរាចរណ៍បានឆក់យកជីវិតរបស់គាត់ទៅដោយបានធ្វើឲ្យក្រុមគ្រួសាររបស់គាត់មានទុកជាទម្ងន់ក្នុងនោះដែរបយងតាមគេហទំព័រ Facebook Page របស់លោកហេងឡុងប្រធានសិល្បករខ្មែរបានសរសេរប្រាប់ឲ្យដឹងពីដំណឹងដ៏ក្រៀមក្រំនេះថាដំណឹងមរណភាពតារាកំ pl ែងនាយស្មាញបានទទួលមរណភាពមុននេះបន្តិចដោយគ្រោះថ្នាក់ចរាចរណ៍ដែលបានកើតឡើងនៅលើផ្លូវ60ម៉ែត្រស្ថិតនៅក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញខ្ញុំបាទបានជូនដំណឹងទៅអាជ្ញាធរខណ្ឌមានជ័យរួចហើយសូមវិញ្ញាណខណ្ឌរបស់លោកពូទៅកាន់សុគតិភពគូបញ្ជាក់ផងដែរថានាពេលមុននេះបន្តិចលោកហេងឡុងបានសរសេរប្រាប់ឲ្យដឹងទៀតថាលោកម៉ារ៉ាប៊ុនណាតំណាងមូលនិធិសិល្បៈចាស់ជូរីបាននាំយកថវិកា2លានរៀលរបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនទៅចូលបន់សពនៃស្មាញនៅឯគេហដ្ឋានទល់មុខវត្តព្រែកហូយ៉ាងណាមិញសូមអំពាវនាវដល់បងប្អូនខ្មែរនិងសិល្បករសិល្បករនីទាំងអស់ដែលបានអនុស្សរឡាញ់គាត់សូមអញ្ជើញទៅគោរពវិញ្ញាណខណ្ឌនិងចូលរួមចូលបន់តាមសទ្ធាជ្រះថ្លាសូមទំនាក់ទំនងលេខទូរស័ព្ទប្រពន្ធរបស់គាត់018 545 18 19ចាដោយក្តីអនុស្សរជាពុនពេងសម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនបានផ្ដល់ជូនថវិកាចំនួន2លានរៀលដើម្បីចូលបន់ទៅដល់ក្រុមគ្រួសាររបស់នាយស្មាញដែលបានបាត់បង់សមាជិកគ្រួសារជាទីស្រឡាញ់ចាហើយតកតងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា